នៅឯខេត្តកំពង់ចាមឯណោះអនាគតមេឃុំស្រកស្រុកកំពង់សៀមនៅក្នុងខេត្តនេះមកពីគណៈបកសង្គ្រោះជាតិគឺអ្នកស្រីស្រេងសុកខឿនដែលជាភរិយាលោកសៀងចែតបញ្ជាក់ថាអ្នកស្រីនឹងបម្រើការជូនពលរដ្ឋឲ្យបានល្អមិនពុករលួយមិនរើសអើងគណៈបកនយោបាយជាដើមលទ្ធផលបឋមនៃការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះគណៈបកសង្គ្រោះជាតិឈ្នះនៅឃុំស្រកថ្មីលោកសោតសុខប្រាថ្នាមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះអនាគតមេឃុំស្ត្រីថ្មីរបស់គណៈបកសង្គ្រោះជាតិនៅឃុំស្រកប្រកាន់ជំហរថានឹងខិតខំបម្រើការងារជូនប្រជាពលរដ្ឋឲ្យអស់ពីចិត្តពីថ្លើមក្រៅពីនេះអ្នកស្រីបដិញ្ញាប្រកាន់គោលការណ៍មិនពុករលួយនិងគិតគូរប្រយោជន៍ប្រជាពលរដ្ឋនៅមូលដ្ឋានជាធំការងារដែលអ្នកស្រីត្រូវដឹកនាំឃុំដើម្បីបម្រើពលរដ្ឋនោះដូចជាការបម្រើសេវាសាធារណៈការបញ្ជាក់លិខិតស្នាមផ្សេងផ្សេងនិងការដោះស្រាយវិវាទនៅក្នុងភូមិឃុំជាដើមបេក្ខនារីលេខរៀងទី1មកពីគណៈបកសង្គ្រោះជាតិនឹងជាអនាគតមេឃុំស្រកថ្មីមានប្រសាសន៍ថាអ្នកស្រីរិទ្ធរាយចំពោះលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីថ្ងៃទី4មិថុនាដោយប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្ររហូតទទួលបានជោគជ័យអ្នកស្រីថានឹងបំពេញការងារជាមេឃុំថ្មីឲ្យល្អប្រសើរដោយប្តីរបស់គាត់គឺលោកសៀងចែតដែលជាអតីតមេឃុំអាណត្តិទី3ដោយមិនពុករលួយមិនរើសអើងនិងមិនរត់ចោលប្រជាពលរដ្ឋឡើយបំរើប្រជាពលរដ្ឋគ្រប់ពេលគ្រប់ម៉ោងមិនថាថ្ងៃទឹកថ្ងៃសៅបាទមិនថាបាក់ដេកបាក់នោះបញ្ញាប្រឆាំងពេលពុករលួយដូចមិនចែកដែរដូចយ៉ាងម៉េចចាបញ្ញាដូចស្ដីខ្ញុំអ្នកស្រីស្រេងសុខឿនមានវ័យ43ឆ្នាំរស់នៅក្នុងត្រកូលកសិករនៅភូមិលពាកឃុំស្រកស្រុកកំពង់សៀមកាលពីវ័យជំទង់ដោយសារគ្រួសារមានជីវភាពលំបាកទើបអ្នកស្រីសម្រេចបោះបង់ចោលការសិក្សានៅថ្នាក់អនុវិទ្យាល័យនៅទសវត្សរ៍ឆ្នាំ1980ពលរដ្ឋនៅភូមិលពាកម្នាក់រិទ្ធរាយក្រោយពេលលទ្ធផលបោះឆ្នោតកាលពីថ្ងៃទី4មិថុនានៅឃុំរបស់លោកគឺគណៈបកសង្គ្រោះជាតិឈ្នះហើយប្រពន្ធលោកសៀងចែតនឹងដឹកនាំជាមេឃុំនោះលោកបន្តថាការបោះឆ្នោតគឺមានសារៈសំខាន់ណាស់ដើម្បីជ្រើសរើសមនុស្សដែលខ្លួនពេញចិត្តសម្រាប់ដឹកនាំមូលដ្ឋានឲ្យរីកចម្រើននិងដោះស្រាយបញ្ហាប្រឈមនានារបស់ពលរដ្ឋខ្ញុំសង្ឃឹមថាអ្វីដែលមានការផ្លាស់ប្ដូរជាវិជ្ជមានគឺប្រជាពលរដ្ឋរបស់យើងគឺនៅមានឆន្ទៈដដែលហើយការស្រឡាញ់និងការដឹកនាំរបស់គណៈបកសង្គ្រោះជាតិដដែលបាទលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីថ្ងៃទី4មិថុនាគឺគណៈបកសង្គ្រោះជាតិឈ្នះលើគណៈបកប្រជាជនកម្ពុជាចិត្ត400សំឡេងពលរដ្ឋម្នាក់ទៀតបញ្ជាក់ថាគាត់បោះឆ្នោតជ្រើសរើសគណៈបកនយោបាយដែលមានមន្ត្រីចិត្តសមិនមែនចិត្តខ្មៅហើយអ្នកស្រីមិនខ្លាចឡើយចំពោះការគំរាមកំហែងរឿងសង្គ្រាមនោះអត់មានទេសង្គ្រាមដងវាយមួយណាទេសង្គ្រាមនោះខ្ញុំអត់ខ្លាចទេចំពោះខ្ញុំចូលអត់ខ្លាចសោះចង់សង្គ្រាម20ក៏ដែរ30មេក៏ដែរក៏ខ្ញុំខ្លាចដែរភូមិស្រកមានភូមិចំនួន4មានពលរដ្ឋជាង7000អ្នកគិតជាគ្រួសារប្រមាណ2000គ្រួសារប្តីអ្នកស្រីស្រេងសុខឿនគឺលោកសៀងចែតមានប្រសាសន៍ថាលោកនឹងជួយសហការពន្យល់កិច្ចការដល់ប្រពន្ធទាំងផ្លូវច្បាប់និងបច្ចេកទេសចំពោះការងាររដ្ឋបាលមួយចំនួនពីព្រោះប្រពន្ធរបស់លោកនៅមិនទាន់មានបទពិសោធន៍គ្រប់គ្រាន់លើការងារទាំងនោះឡើយតែយ៉ាងនេះក្តីលោកសង្ឃឹមថាប្រពន្ធរបស់លោកនឹងបំពេញការងារជូនពលរដ្ឋបានល្អប្រសិនបើមានការចូលរួមសហការពីសំណាក់សមាជិកក្រុមប្រឹក្សាឃុំទាំងអស់លេខាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកឋានសុរិទ្ធឲ្យដឹងថាប្រសិនបើលោកសៀងចែតនៅតែមានបំណងចង់ដឹកនាំឃុំនៅថ្នាក់មូលដ្ឋានបន្តទៀតខាងគណៈបកនឹងរៀបចំបញ្ជីថ្មីដើម្បីដាក់បញ្ចូលគាត់វិញនៅពេលដែលលោកសៀងចែតមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជាផ្លូវការប៉ុន្តែប្រសិនបើលោកគិតថាប្រពន្ធអាចដឹកនាំឬធ្វើការងារឃុំបានលោកសៀងចែតក៏អាចសម្រេចរកតំណែងថ្មីនៅក្នុងគណៈបកបានដែរខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីស្រុកកំពង់សៀមខេត្តកំពង់ចាម